ខ្ញុំស្រោបបាទស្រោបជិត10ឆ្នាំហើយតើមិនជួបម៉ូតនេះមួយបាទនេះតម្លៃមើលខ្សែកបាទស្អាតអត់ផងបាទនេះខ្សែកនេះគឺបានគេថាមិនត្រឹមស្រុកខ្មែរណាពុកម៉ែបងប្អូនបាទម៉ូតនេះគឺពិភពលោកមកបាទមកពិភពលោកមានតែមួយឯងបាទបងប្រុសប៉ុនថ្មងមែនតើនេះគាត់លេងរាហ៊ូបាទដាក់ពជា RA បាទគាត់ដាំពជា RA ហើយគាត់លេងមកមួយកង់ពីរកង់បីកង់បួនកង់ប្រាំកង់បាទពី4 6 6កង់ទាំងអស់បាទរីហ៊ូចាប់ចាំងហើយលេងក្បាច់ផ្កាឈូកខ្មែរក្បាច់របស់ខ្មែរយើងបាទស្អាតមែនតើហើយនេះយើងរំលឹកបាទពមនរបាទ 18K បានថាប្រៃតលី 18K ខាងតម៉ែនេះបាទអញ្ចឹងយើងបៃត្រាបាទមុខនេះស្អាតមែនតើបាទគឺពុកម៉ែបងប្អូនពាក់អូយហុំបាទហើយបងប្រុសប៉ុនមែនប៉ុនឌីហ្សាញម៉ូតណាបាទប៉ុនអ្វីដែលគាត់ថាជាងធ្វើមិនឲ្យតែជារបស់ខ្មែរបាទធ្វើមកធ្វើមិនទុកអតសញ្ញាណនឹងឲ្យកូនខ្មែរជំនាន់ក្រោយបាទហើយអរគុណមែនតើសម្រាប់ពុកម៉ែបងប្អូនដែលបានឆាតចូលផេកថ្មីជាងចម្លាក់ប្រមាណនេះពួកផេកចាស់មានគេហែកគេពុកម៉ែបងប្អូនណាអញ្ចឹងពុកម៉ែបងប្អូនដែលគាត់ច្បាស់លាស់ពុកម៉ែបងប្អូនអាច add Telegram លើអេក្រង់ទូរស័ព្ទរបស់ពុកម៉ែបងប្អូន0998677778រីឯប្រព័ន្ធ Smart 0818677778បងបងណាបាទអញ្ចឹងបងបងនៅតាមបណ្ដាខេត្ត25ខេត្តក្រុងជាងនៅដងពេញអញ្ចឹងខ្ញុំនៅខេត្តផ្ញើបានអត់ផ្ញើពុកម៉ែបងប្អូនផ្ញើបានពុកម៉ែបងប្អូនអេ Telegram មកពុកម៉ែបងប្អូនដាក់តាមវីរៈបុណ្យផានឬក៏ JNT បាទនៅសារទូទពងមកគឺមកដល់ដៃខ្ញុំបាទផ្ទាល់ហើយបាទហើយអរគុណមកនេះស្អាតមែនតើពុកម៉ែបងប្អូនអើយបាទខ្ញុំស្រោបបាទស្រោបជិត10ឆ្នាំហើយតើមិនជួបម៉ូតនេះមួយបាទស្អាតមែនតើពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនដែលគាត់ចង់បានគ្រឿងអលង្ការប្លែកផ្លែស្អាតស្អាតអីពុកម៉ែបងប្អូនអាច add Telegram ខ្ញុំមកផ្ទាល់ហើយ complete ជួយ like share បាទហើយពុកម៉ែបងប្អូនដែលគាត់បាទក្នុងឱកាសជិតរដូវភ្ជុំបិណ្ឌនេះគឺពុកម៉ែបងប្អូនយកមកស្រោបបាទស្រោបបន្តោងព្រះគឺ free ឆ្លាក់ដល់ដែរពុកម៉ែបងប្អូនណាស្រោបដាំពេជ្រ GOA បាទគឺយើង free ឆ្លាក់អរគុណសម្រាប់ការជួយ like share បាទ